ចាទស្សនវិជ្ជាជាទីមេត្រីក្រុមប្រឹក្សាថ្ងៃទី14ខែធ្នូឆ្នាំ2021នេះចំនួនអ្នកឆ្លងជំងឺកូវីដ-19នៅលើពិភពលោកបានកើនឡើងដល់ នឹងស្លាប់ដោយសារតែជំងឺកូវីដ-19 ក៏បានកើនឡើងដល់ 276លាន 3,418 នាក់ផងដែរខណៈដែលសហរដ្ឋអាមេរិកគឺនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងនឹងស្លាប់ដោយសារតែជំងឺកូវីដ-19 ច្រើនជាងគេនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Tamdan Career Data នៃជំងឺកូវីដ-19 នៅទូទាំងពិភពលោកបានកើនឡើងដល់ 276លាន 3,418 នាក់ដែលនៅក្នុងនោះមានអ្នកស្លាប់ចំនួន 5,300,000